បាទតែយើងគួរតែជួយមិនពេលម៉ូតូធំធ្លាយបាទមើលសកម្មភាពរបស់គ្នាថាយើងគួរធ្វើយ៉ាងណានៅពេលម៉ូតូធំធ្លាយបាទនេះសកម្មភាពម៉ូតូធំធ្លាយគួរធ្វើយ៉ាងណាតាមបានរបស់គ្នាបាទអូបាទចាំមើលវាយ៉ាងម៉េចតែគឺយើងទាំងអស់គ្នាតាមបានរបស់គ្នាបាទបាទតាមបានរបស់គ្នាចិត្តហើយចិត្តដឹងហើយបាទ